កន្លងមកមានការចែករំលែកតតគ្នាពីផលវិបាកនៃការប្រើប្រាស់ contact lens ថាអាចធ្វើឲ្យមនុស្សរលាកភ្នែកឬក៏ឆ្លងមេរោគហើយក៏មានមនុស្សមួយចំនួនវាតម្លៃថាការប្រើប្រាស់ contact lens គឺជាការដែលកំពុងបំផ្លាញសុខភាពខ្លួនឯងតែវាមិនមែនបែបនោះទាំងស្រុងឡើយយោងតាមការសិក្សាបានដឹងថាអ្នកមានបញ្ហាជាមួយនឹង contact lens មួយភាគធំគឺមិនដើមមកពីមិនស្ដាប់តាមបទបញ្ជាគ្មានអនាម័យនឹងប្រើប្រាស់ contact lens ហួសរយៈពេលកំណត់ contact lens នឹងក្លាយទៅជារបស់ដែលមានសុវត្ថិភាពចំពោះប្រសិទ្ធភ្នែកវិញដរាបណាអ្នកតែងតែលាងដៃឲ្យបានស្អាតមុនពេលពាក់ឬក៏ដោះ contact lens ចេញចេះផ្លាស់ប្ដូរទឹកចិញ្ចឹមមិនប្រើដដែលមិនពាក់គេងមិនពាក់ហាលទឹកឬក៏ពាក់ហួសរយៈពេលដែលបានកំណត់ព្រោះជាទូទៅនៅពេលដែលអ្នកទិញ contact lens អ្នកឯកទេសផ្នែកនឹងប្រាប់អ្នកហើយថាវាមានប្រសិទ្ធភាពអាចឲ្យអ្នកពាក់បានប្រមាណម៉ោងនិងត្រូវផ្លាស់ប្ដូរ contact lens ថ្មីរៀងរាល់ប្រមាណខែម្ដងចូលចងចាំថា contact lens មានអាយុរបស់វា1ខែ3ខែកន្លះឆ្នាំឬ1ឆ្នាំដាច់ខាតមិនត្រូវប្រើលើសរយៈពេលក៏មិនត្រូវប្រើ contact lens ដែលមានតម្លៃថោកតាមទីផ្សារដែរទើបផ្នែករបស់អ្នកមិនងាយឆ្លងមេរោគនេះខ្ញុំសួនសុខមនុស្សពីកម្មវិធី Hoxburst